Channel Son PH សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីមួយទៀតហើយពិតជាកំពូលអ្នកសុំទានមែនអ្នកមានកម្រិតត្រឹមបរិញ្ញាបត្រគុំចុងលូកមានប្រវត្តិការងារមិនធម្មតាជា Chief of Business Department ជាប់អាហារូបករណ៍នៅចិនទៀតបងប្អូនប្រិយមិត្តជាច្រើនច្បាស់ជាបានដឹងហើយថាជំងឺបាក់ទឹកចិត្តជាជំងឺមួយដែលគ្រប់គ្នាពុំចង់ទទួលបាននោះទេតែដោយសារតែសម្ពាធការងារគ្រួសារឬបញ្ហាអ្វីមួយគួរប្រមាណពេកទើបធ្វើឲ្យខ្លាចទៅជាមនុស្សដែលពុំមានសតិគ្រប់គ្រាន់រហូតធ្វើឲ្យមានការផ្លាស់ប្ដូរអត្តចរិតឬគិតខ្លីជាដើមដោយឡែកកាលពីពេលថ្មីៗនេះមានការភ្ញាក់ផ្អើលមួយបានកើតឡើងបន្ទាប់ពីបងប្រុសម្នាក់ដែលត្រូវបានគេដឹងថាជាមនុស្សដែលមានឪពុកម្ដាយជាអ្នកធូរធារនិងធ្លាប់មានអាហារូបករណ៍រៀននៅប្រទេសចិនរហូតក្លាយជា Chief of Department យោងតាមពាក្យសម្ដីរបស់គាត់ក្នុងវីដេអូបានទទួលរងសម្ពាធពីគ្រួសាររហូតខ្លាចខ្លួនជាអ្នកដើរសំទានទៅតាមទីសាធារណៈបែបនេះតែម្ដងបន្ទាប់ពីមានការបង្ហោះនៅលើបណ្ដាញសង្គម Facebook រួចមកមានបងប្អូនមួយចំនួនបានមានការអាណិតអាសូរជាខ្លាំងព្រោះតែភាពធ្លាក់ខ្លួនទៅជាបែបនេះផងដែរបងប្អូនមួយចំនួនបានគិតថាគ្រាន់តែជាការសម្ដែងតែមួយចំនួនធំបានចូលខមមិនថាគាត់ពិតជាបានដើរសំទានគេបែបនេះនឹងព្រោះតែមានវិបត្តិផ្លូវចិត្តទើបខ្លាយជាបែបនេះមែនសូមអរគុណបងប្អូនសូមទស្សនាព័ត៌មានទី2សួស្តីបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាទីទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានកំសាន្តអាយុគ្រាន់តែជាទូរលេខខាងប្រុស28ខាងស្រី32សារភាពលើកទី1មិនព្រមលើកទី2មិនព្រមចុងក្រោយមនុស្សយើងម្នាក់ម្នាក់មិនថាជាមនុស្សស្រីឬក៏ជាមនុស្សប្រុសនោះទេតែងតែមានការស្រឡាញ់និងឆ្លងមិនផុតពីសេចក្តីស្នេហានោះឡើយជាពិសេសចំពោះយុវវ័យតែម្ដងគ្រាន់តែធំពេញវ័យភ្លាមក៏ចាប់ផ្ដើមមានអារម្មណ៍ចេះស្រឡាញ់និងអៀនខ្មាស់ច្រើនជាដើមនេះគឺជារឿងធម្មតាទៅហើយដែលមនុស្សគ្រប់រូបជៀសមិនផុតនោះទេទន្ទឹមនឹងនេះដែរដើម្បីឲ្យស្នេហាកាន់តែរលូននិងមានភាពជោគជ័យដែលលើវិធីអនាគតរួមគ្នាក្រៅពីក្តីស្រឡាញ់នោះភាពស្មោះត្រង់និងការជឿជាក់ទុកចិត្តគ្នាគឺជាកត្តាមួយដ៏សំខាន់បំផុតហើយអ្វីដែលគូស្នេហ៍គ្រប់រូបត្រូវតែធ្វើនោះគឺការពិភាក្សានិងការនិយាយគ្នាគ្រប់រឿងរ៉ាវទាំងអស់ដែលតែប្រសិនជាអ្នកនៅតែមានការភ័យខ្លាចនេះភ័យខ្លាចនោះឬមិនទាន់មានទំនុកចិត្តក្នុងការប្រាប់រឿងរ៉ាវសំខាន់សំខាន់ចំពោះគ្នាទេស្នេហារបស់អ្នកនឹងមិនគង់វង្សឡើយថ
ថែមទាំងប្រឡាញ់គ្នាមិនយូរងាយបែកបាក់ទៀតផងជាស្ដីគូថ្ងៃមួយគូនេះបើតាម Facebook ឈ្មោះ NDHD Xtoryo ធូរបានឲ្យដឹងថាដោយសារតែមានក្តីស្រឡាញ់ពិតពី Pro Xខាងប្រុស28ខាងស្រី32រាប់អានដូចបងប្អូនខាងប្រុសហិចធ្វើមួយយូរក៏បានចិត្តជាមួយខាងស្រីសារភាពលើកទី1មិនព្រមលើកទី2មិនព្រមខាងស្រីនឹកឃើញចិត្តនឹងអាណិតនឹងមានចិត្តខ្លះខ្លះដែរតែតែតែហិចហេសារភាពលើកទី3ក៏យល់ព្រមទីបំផុតក៏មានថ្ងៃនេះបានហៅថាការព្យាយាមគង់តែបានសម្រេចសូមអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាទីទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានតារានិងកំសាន្តមិនធម្មតាបាត់មុខមួយរយៈតារាសម្ដែងកញ្ញានីមនីនាថពិតជាស្រស់ស្អាតប្លែកនិងស្ទាយលយកប់ធ្វើឲ្យមហាជនលន់មន់សរសើរគ្រប់គ្នាភ្នំពេញគឺជាថាប្រិយមិត្តជាច្រើនបានស្គាល់ច្បាស់ហើយកញ្ញានីមនីនាថបានបង្ហាញសកម្មភាពក៏ដូចជារូបភាពថ្មីថ្មីជាបន្តបន្ទាប់ដល់អ្នកគាំទ្រក្រោយពីស្ងប់ស្ងាត់មួយរយៈធំមានការភ្ញាក់ផ្អើលស្ទើរគ្រប់គ្នាក្រោយពីឃើញសម្រស់របស់តារាសម្ដែងរូបនេះស្រស់ស្អាតប្រែប្រួលប្លែកខុសពីមុនដោយឡែកម្នាក់ម្នាក់លន់មាត់គ្រប់គ្នានៅពេលឃើញទម្រង់មុខរបស់តារាសម្ដែងនេះមនីនាថមានសម្រស់ស្រស់ស្អាតពីធម្មតាផ្លែទីមុនជាពិសេសការតុបតែងខ្លួនតែម្ដងមានការនិយាយទៅគ្រប់គ្នាថាតាំងពីបែកបាក់ពីគូដណ្ដឹងមកសម្រស់របស់នីមនីនាថប្រែខុសផ្លែទីមុនអាចហើយទាន់សម័យថែមទៀតមិនមែនជារឿងចម្លែកទេជាត្រង់អាចរបស់នីមនីនាថបានមកពីការកែបន្ថែមចំណុចមួយចំនួននៃសម្រស់ស្របតាមបច្ចេកវិទ្យាទំនើបនាពេលបច្ចុប្បន្នយ៉ាងណាមិញក្រោយពីស្ងាត់ការសម្ដែងរឿងមួយរយៈឆាប់ឆាប់នេះនេះមនីមានក្រុងនឹងបង្ហាញមុខនៅក្នុងការថតរឿងថ្មីដែលនាងអាហាថាជាទូដែលនាងមិនដែលសម្ដែងពីមុនមកហើយនាងរំពឹងថាអ្នកគាំទ្រនឹងចូលចិត្តការសម្ដែងរបស់នាងអ្វីដែលចាប់អារម្មណ៍ក្រោយពីបែកបាក់គូដណ្ដឹងមកនេះនាងនេះមិនទាន់ហ៊ានបង្ហាញមុខគូថ្មីជាចំហដូចមុននៅឡើយទេសូម
អរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបចំណាំដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗពីក្រុមហ៊ុនសូមអរគុណសូមជម្រាបលា